ស្ដីបងប្អូនគ្នានេះមកដាំម្ទេសនេះបងនេះទេសចេញផ្កាចេញផ្លែនេះជីពណ៌ត្រីនេះបងល្អមែនតើជីពណ៌ត្រីម្ទេសផ្លោកក៏នេះម្ទេសផ្លោកម្ទេម្ទេសផ្លោកក៏នេះបងដាំឡើងដាំទូចតែមួយផ្លែម្ទេសផ្លោកដើមទូចតែមានផ្លែឡើងធំនេះហើយឡើងចង់ដួលធំពេកណាម្ទេសធំពេកដើមនឹងទប់ទៅចង់រួចនេះម្ទេសបងប្អូននេះម្ទេសនេះអានេះដូចម្ទេសគេហៅដូចម្ទេសអាចសัตว์ណាតិចទូចតែហឹលណាបងប្អូនគ្នាគេម្ទេសនេះធំតែអត់សូវហឹលដែរទៅជាម្ទេសធំអត់សូវហឹលវិញគេហៅថាធំតមៀតជាតមងណាកាបក្រីក្តាបថ្ងៃមុនកាត់ស្លុំជូរយួនអស់ហើយឥឡូវចាប់ផ្ដើមលាស់មកទៀតហើយនេះបងនេះថ្ងៃមុនស្លុំជូរយួនកាត់អស់មួយសាយឥឡូវលាស់មកទៀតហើយនេះម្ទេសដែរនេះម្ទេសផ្លោកហើយខាងនេះម្ទេសហឹលមិនតែសូវហឹលទេជីមបងបងប្អូននេះជីមបងអូខេស្វាយចាប់ផ្ដើមលាស់ត្រួយទៀតហើយស្វាយលាស់ត្រួយហ្នឹងណាបងនេះផ្លែអស់ផ្លែបេះអស់ហើយឥឡូវចាប់ផ្ដើមលាស់ត្រួយម្សាទៀតហើយនេះត្រួយឡើងខ្ជិលលវក់តែម្ដងឥឡូវមកមើលដើមតបាយមើលតបាយឥឡូវមកមើលដើមតបាយគេណាបងប្អូនគ្នាឥឡូវតបាយផ្លែច្រើនមែនតើនេះនៅខាងលើទៀតណានេះឥឡូវខ្ញុំដើរមកជុំឲ្យមើលផ្លែតបាយផ្លែច្រើនហើយទៅដើមទៀបល្មមយើងអាចបេះបានណាឈោបេះហ្មងបងប្អូនគ្នាស្រួលមែនតើនេះដើរមកជុំណានេះហើយផ្លែបងណាផ្លែច្រើនណាស់ណាញ៉ាំអត់ទេនេះមុំមេឃខាងលើអីណាសំខាន់ណាដើមទូចទៀបស្រួលបេះដើមទូចស្រួលបេះញ៉ាំបងប្អូននេះមុំមេឃខាងលើនេះផ្លែទាំងជាកោមហ្មងនេះខាងលើនេះផ្លែច្រើនណាទាំងជាកោមនេះខាងលើផ្លែល្អបងប្អូនខាងលើផ្លែច្រើនមែនតើហើយនេះទាំងជាកោមហ្មងណាបងប្អូនគ្នាអូយចិត្តបានញ៉ាំហើយបងប្អូននេះចិត្តបានញ៉ាំបងនេះចិត្តបានញ៉ាំហើយផ្លែច្រើនមែនតែម្ដងខាងនេះទៀតនេះបងប្អូនអើយខាងនេះទៀតហើយខាងនេះទៀតនេះឃើញខ្ញុំអារម្មណ៍ល្អណាស់បងផ្លែឈើនេះក៏ឃើញខ្ញុំអារម្មណ៍ល្អដែរបងអើយរីករាយហ្មងអារម្មណ៍រីករាយស្រស់ថ្លាឃើញដំណាំធម្មជាតិផ្លែច្រើនមើលថែទាំទុកដាក់ណាបង
ok